សូមគោរពនិងជម្រាបសួរប្រិយមិត្តដែលកំពុងតាមដានទស្សនកិច្ចផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តសូមអញ្ជើញទូរទស្សនិកជនតាមដានទស្សនាព័ត៌មានអន្តរជាតិមុននឹងចូលដល់ព័ត៌មានពិស្ដារសូមជួននឹងមេតិការព័ត៌មានសំខាន់សំខាន់ជាមុនសិនកូរ៉េខាងត្បូងនិយាយថាកូរ៉េខាងជើងបាញ់សាក់ល្បងមីស៊ីលប្លោងចំនួន2គ្រាប់ខុសប្រក្រតីភាពទៀតហើយទឹកចំនួនពលិចផ្ទះសំបាញ់រាប់រយខ្នងនិងជំរុញឲ្យជំនឿមនុស្សរាប់ពាន់នៅភៀននិរដីនៃប្រទេសចិននិងសកម្មភាពអូថំភិកចៈពលុតអគីភ័យត្រូវបានដាក់ពង្រាយដើម្បីទប់ស្កាត់ភ្លើងឆេះព្រៃនៅភៀនខាងលិចទូគីទូរទស្សនិកជនជាទីគោរពផ្ដាំព័ត៌មានជាដំបូងគេនេះដែរគឺយោធាកូរ៉េខាងត្បូងបាននិយាយថាកូរ៉េខាងជើងបានបាញ់សាក់ល្បងគ្រាប់កាំជ្រួចមីស៊ីលប្លោងចំនួន2គ្រាប់នៅព្រឹកថ្ងៃច័ន្ទនេះប៉ុន្តែមួយគ្រាប់អាចហោះខុសប្រក្រតីនៅមុនមួយថ្ងៃបន្ទាប់ពីកូរ៉េខាងជើងបានផ្ដាច់ញាឆ្លើយតបវាយលុកយ៉ាងលើសលប់ចំពោះសមយុទ្ធយោធាថ្មីរបស់សហរដ្ឋអាមេរិកជាមួយនឹងកូរ៉េខាងត្បូងនិងជប៉ុនអគ្គសេនាធិការចម្រុះបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាកម្ពុជាត្រូវបានបាញ់ចេញពីចម្ងាយ10នាទីក្នុងទិសដៅពីភាគអេសានពីទីក្រុងចាងយុនភាគអាគ្នេយ៍ប្រទេសកូរ៉េខាងជើងពួកគេបាននិយាយថាកម្ពុជាទី1បានហោះបានចម្ងាយ600គីឡូម៉ែត្រនិងកម្ពុជាទី2 120គីឡូម៉ែត្រប៉ុន្តែពួកគេមិនបានប្រាប់ថាពួកគេបានចុះចតនៅទីណានោះទេជាធម្មតាកូរ៉េខាងជើងបាញ់សាក់ល្បងកាំជ្រួចឆ្ពោះទៅកាន់ដែនទឹកភាគខាងកើតរបស់ខ្លួនប៉ុន្តែចម្ងាយហោះហើររបស់មីស៊ីលទី2គឺខ្លីពេកដើម្បីទៅដល់ដែនទឹកទាំងនោះចំណែកអ្នកនាំពាក្យអគ្គសេនាធិការរួមលោកលីសុងជុនបានប្រាប់សន្និសីទខ្លីមួយថាមីស៊ីលទី2បានហោះហើរខុសប្រក្រតីដែលអាចកើតឡើងអំឡុងពេលដំណាក់កាលដំបូងនៃការហោះហើររបស់វាដែររីឯនៅក្នុងប្រទេសចិនឯណោះវិញគឺក្រុមអ្នកជួយសង្គ្រោះបានដឹកជញ្ជូនអ្នកស្រុកចាស់ជរានៅលើខ្នងរបស់ពួកគេហើយជម្លៀសកុមារចេញពីគ្រោះទឹកជំនន់នៅក្នុងខេត្តគួយឈូភាគនិរតីនៃប្រទេសចិនភ្លៀងធ្លាក់ខ្លាំងចាប់ពីថ្ងៃសុក្រដល់ថ្ងៃសៅរ៍សប្តាហ៍មុនបង្កឲ្យមានទឹកជំនន់នៅក្នុងខេត្តនិងពន្លិចផ្ទះនិងផ្លូវថ្នល់និងបង្ខាំងអ្នកស្រុកជាច្រើនអ្នកនៅក្នុងស្រុកយូភីងគ្រួសារមួយមានគ្នា5នាក់ត្រូវបានជាប់គាំងនៅក្នុងផ្ទះក្នុងភូមិមួយដែលត្រូវបានហុំព័ទ្ធដោយទឹកជំនន់វីដេអូពីទូរទស្សន៍រដ្ឋ CCTV បានបង្ហាញថាក្រុមអ្នកជួយសង្គ្រោះបានចំណាយពេលជាង2ម៉ោងដើម្បីជម្លៀសពួកគេដោយខ្សែពួរថែមទៀតផងនៅតំបន់សិនយន់ភាគខាងកើតនៃទីក្រុងគួយឈូកម្លាំងទឹកភ្លៀងឡើងលើសពី 68.7 មីលីម៉ែត្រនៅក្នុងមួយម៉ោងកាលពីថ្ងៃសៅរ៍ដែលបណ្ដាលឲ្យទឹកទន្លេវូយ៉ាងហក់ឡើងទៅដល់ជន់លិចនៅក្នុងទីក្រុងទូរទស្សន៍ CCTV បានរាយការណ៍ថាអគ្គិសនីត្រូវបានកាត់ផ្ដាច់ហើយការដឹកជញ្ជូនត្រូវបានរំខាននៅក្នុងតំបន់ទីក្រុងរបស់ country ហើយមនុស្សជាង 6,000 នាក់ត្រូវបានផ្លាស់ប្ដូរទីតាំងនៅក្នុងតំបន់ដែរកាលពីរសៀលថ្ងៃសៅរ៍រដ្ឋាភិបាលនៅក្នុងតំបន់ជិនតុងណានជាកន្លែងដែលស្រុកសិនយន់បានបង្កើនការឆ្លើយតបជាបន្ទាន់ដោយទឹកជំនន់ដល់កម្រិតទី2ដែលជាកម្រិតប្រកាសអាសន្នខ្ពស់បំផុតទី2នៅក្នុងប្រទេសប៉ុន្តែ CCTV បាននិយាយថាទឹកភ្លៀងត្រូវបានគេរំពឹងថានឹងបន្តរហូតដល់ថ្ងៃទី2ខែកក្កដានេះ首先利用无人机将救援绳传送至被困人员手中
ដោយឡែកនៅក្នុងប្រទេសទូគីឯណោះវិញគឺយន្តហោះជាច្រើនគ្រឿងបានទម្លាក់ទឹកស្រោចលើទីតាំងឆាបឆេះដោយអ្នកពលិទ្ធអគ្គិភ័យក៏បានព្យាយាមជួយទប់ស្កាត់នៃការឆាបឆេះព្រៃទ្រង់ទ្រាយធំនោះដែរនៅក្នុងខេត្តមុកឡារបស់ប្រទេសទូគីរូបភាពវីដេអូដែលចេញផ្សាយដោយក្រមមន្ត្រីបានបង្ហាញពីផ្សែងខ្មៅខ្មួខ្មាញ់ឡើងលើអាកាសនៅក្នុងស្រុកមីឡាសក្នុងតំបន់ដែលគ្របដណ្ដប់ដោយរុក្ខជាតិក្រាស់ក្រែលយន្តហោះជាច្រើនគ្រឿងក៏ត្រូវបានគេថតជាប់ពេលកំពុងទម្លាក់ទឹកពន្លត់ភ្លើងនៅព្រឹកថ្ងៃដដែលនោះដែរក្រសួងរុក្ខាប្រមាញ់និងកសិកម្មបានប្រកាសថាភ្លើងបានឆាបឆេះនៅក្នុងខេត្តអ៊ីស្មៀកាលពីដើមថ្ងៃសៅរ៍គឺមានសន្ទុះខ្លាំងហើយវាបានរលត់បណ្ដាបណ្ដាដែរចំណែកទូរទស្សន៍ NTV របស់ប្រទេសទូគីបានរាយការណ៍ថាភ្លើងបានរាលដាលពីខេត្តអ៊ីស្មៀទៅកាន់ខេត្តអ៊ីឌីនដែលនៅក្បែរខាងដែលបណ្ដាលឲ្យមនុស្សម្នាក់នៅក្នុងស្រុកគូសាដាស៊ីត្រូវជម្លៀសចេញពីសណ្ឋាគារមួយកាលពីល្ងាចថ្ងៃសៅរ៍កន្លងទៅដែរចាប់អារម្មណ៍នៅក្នុងប្រទេសបារាំងឯណោះវិញគឺការបោះឆ្នោតនីតិបញ្ញត្តិដែលមានភាគហ៊ុនខ្ពស់របស់ប្រទេសបារាំងបានជំរុញឲ្យមានការប្រមូលផ្ដុំថ្នាក់ជាតិស្ដាំនិយមឈ្មោះទៅរកការនាំមុខដល់រងមមប៉ុន្តែมันមានការសម្រេចចិត្តនៅក្នុងការបោះឆ្នោតជុំទី1កាលពីថ្ងៃអាទិត្យនេះដោយសារតែទីភ្នាក់ងារបោះឆ្នោតបានព្យាករថានេះហាក់ដូចជាការទះកំភ្លៀងមួយដៃទៀតទៅកាន់ប្រធានាធិបតីអេម៉ានុយអែលម៉ាក្រុងដែលប្រកាន់និន្នាការកណ្ដាលផងដែរកាព្យាករបានបង្ហាញថាការសម្រេចចិត្តដ៏ប្រថុយប្រថានរបស់លោកម៉ាក្រុងនៅក្នុងការហៅអ្នកបោះឆ្នោតត្រឡប់ទៅរកការបោះឆ្នោតជាលើកទី2នៅក្នុងរយៈពេល3សប្តាហ៍ហាក់ដូចជាមានប្រតិកម្មតបវិញទីភ្នាក់ងារបោះឆ្នោតរបស់បារាំងបាននិយាយថាការដាក់ក្រុមរបស់លោកម៉ាក្រុងនៃគណៈបកអាចបណ្ដាលបញ្ចប់បាន 1/3 ដ៏សែនឆ្ងាយនៅក្នុងការបោះឆ្នោតជុំទី1នេះកាព្យាករទាំងនោះបានដាក់ជាជំរំចំពោះលោកម៉ាក្រុងនៅពីក្រោយការប្រមូលផ្ដុំថ្នាក់ជាតិរបស់លោកស្រី Marine Le Pen និងក្រុមចម្រុះឆ្វេងនិយមថ្មីនៃគណៈបកដែលបានចូលរួមកម្លាំងដើម្បីរក្សាគណៈបកប្រឆាំងអន្តរប្រវេសន៍របស់លោកស្រីជាមួយនឹងទំនាក់ទំនងប្រវត្តិសាស្ត្រទៅនឹងពួកប្រឆាំងនិយមពីការបង្កើតរដ្ឋាភិបាលស្ដាំជ្រុលដំបូងគេនៅក្នុងប្រទេសបារាំងចាប់តាំងពីពេលនោះមកដែលសម្ដៅលើសង្គ្រាមលើកលោកទី2ប៉ុន្តែភាពតានតឹងជាមួយនឹងសព្ទាដ៏គួរឲ្យធុញទ្រាន់មួយផ្សេងទៀតនៃយុទ្ធនាការដែលនឹងមកដល់មុនពេលការបោះឆ្នោតចុងក្រោយដែលត្រូវបានសម្រេចចិត្តនៅថ្ងៃអាទិត្យក្រោយនេះគឺជាលទ្ធផលចុងក្រោយនៃការបោះឆ្នោតដែលគេមើលឃើញថានៅតែគ្មានភាពប្រាកដប្រជាសម្រាប់ព័ត៌មានអន្តរជាតិចុងក្រោយគេនេះដែរគឺប្រធានាធិបតីបារាំងអេម៉ានុយអែលម៉ាក្រុងបានស្វាគមន៍ក្រុមអ្នកគាំទ្របន្ទាប់ពីពួកគេបានចូលរួមបោះឆ្នោតនៅលើទូកេតជាកន្លែងដែលរូបលោកបានទៅលេងផ្ទះរបស់លោកកាលពីថ្ងៃអាទិត្យលោកបានចាប់ដៃនិងថតរូបសែលហ្វីជាមួយនឹងមនុស្សរាប់សិបនាក់បានប្រមូលផ្ដុំគ្នានៅខាងក្រៅការិយាល័យបោះឆ្នោតនិងជាកន្លែងដែលលោកបានបោះឆ្នោតសម្រាប់គណៈបករបស់លោកដែរនៅក្នុងជុំទី1នៃការបោះឆ្នោតសភាពិសេសដែលអាចដាក់រដ្ឋាភិបាលបារាំងនៅក្នុងដៃនៃគណៈបកជាតិនិយមនិងស្ដាំនិយមជាលើកដំបូងចាប់តាំងពីសម័យណាស៊ីលទ្ធផលនៃការបោះឆ្នោតជុំទី2ដែលនឹងបញ្ចប់នៅថ្ងៃទី7ខែកក្កដាអាចប៉ះពាល់ដល់ទីផ្សារហិរញ្ញវត្ថុអឺរ៉ុប
ការគ្រប់គ្រងរបស់លោកខាងលិចសម្រាប់អ៊ុយក្រែននិងរបៀបដែលឃ្លាំងអាវុធនុយក្លេអ៊ែររបស់បារាំងនិងកម្លាំងយោធាសកលត្រូវបានគ្រប់គ្រងដែរអ្នកបោះឆ្នោតបារាំងជាច្រើនមានការខកចិត្តចំពោះបញ្ហាអតិផរណានិងការព្រួយបារម្ភផ្នែកសេដ្ឋកិច្ចក៏ដូចជាការដឹកនាំរបស់លោកម៉ាក្រុងដែលពួកគេមើលឃើញថាមានភាពក្រអឺតក្រទមនិងហួសចិត្តនឹងជីវិតរបស់ពួកគេដែរចំណែកគណៈបកប្រឆាំងអន្តោប្រវេសន៍របស់លោកស្រី Marine Le Pen បានតាក់ទាញនិងជំរុញការមិនសប្បាយចិត្តនោះជាពិសេសគឺតាមរយៈវេទិកាអនឡាញដូចជា TikTok និងបានគ្រប់គ្រងការស្ទង់មតិមុនការបោះឆ្នោតទាំងអស់ដែរទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិនិងអន្តរជាតិដែលទូរទស្សនិកជនបានតាមដានទេសនានៅពេលនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់ការចំណាយពេលក្នុងការតាមដានទេសនារបស់អស់លោកអ្នកនៅពេលនេះដែរខ្ញុំបាទរួមជាមួយនឹងក្រុមការងារសូមអរគុណសូមគោរពលា